អំឡុងសតវត្សទី9ក្នុងពេលដែលអឺរ៉ុបកំពុងតែឆ្លងកាត់នៅយុគខ្មៅងងឹតក្រោយការដួលរលំនៃចក្រភពរ៉ូមហើយចក្រភពអារ៉ាប់កំពុងតែស្គាល់នូវភាពរុងរឿងវាទីកាន់កាប់ទឹកដីនៅប៉ែកខាងត្បូងនិងខាងកាត់នៃតំបន់មេឌីទែរ៉ាណេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឯនោះវិញអាណាចក្រមួយក៏កំពុងតែងើបឡើងនិងស្គាល់ភាពរុងរឿងខ្លាំងដែរនោះគឺអាណាចក្រខ្មែរតាមរយៈការសិក្សារបស់អ្នកបុរាណវិទ្យាគេរកឃើញថានៅត្រង់ទឹកដីនៃប្រទេសកម្ពុជាបច្ចុប្បន្នមានមនុស្សរស់នៅដើមដំបូងចាប់តាំងពីប្រមាណជា4200ឆ្នាំមុនគ្រិស្តសករាជមកម្លេះពោលគឺប្រមាណជាជាង6000ឆ្នាំមុនសម័យកាលបច្ចុប្បន្នប្រជាជននៅតំបន់នោះបានចាប់ផ្ដើមងាកចេញពីការរស់នៅបែបបុរេប្រវត្តិមកចាប់ប្រកបរបរកសិកម្មរួចហើយបន្តិចម្ដងបានបង្កើតទៅជារដ្ឋមួយឡើងនៅក្នុងអំឡុងសតវត្សទី1នៃគ្រិស្តសករាជគឺរដ្ឋដែលមានឈ្មោះថានគរគោកធ្លកឬនគរភ្នំដែលក្នុងឯកសារចិនហៅក្លាយមកថាជាហ្វូណនដំណើររឿងនៃការកកើតនគរគោកធ្លកឬហ្វូណនត្រូវបានគេដំណាលជាលក្ខណៈរឿងព្រេងនិងមានកត់ត្រាទុកនៅក្នុងសិលាចារឹកនិងនៅក្នុងឯកសារចិនតាមដំណើររឿងព្រេងនៅក្នុងទំនៀមទម្លាប់ប្រពៃណីខ្មែរការកកើតនៃនគរគោកធ្លកចាប់ផ្ដើមពីអាពាហ៍ពិពាហ៍រវាងព្រះថោងដែលជាក្សត្រមកពីឥណ្ឌានិងនាងនាគដែលជាម្ចាស់ស្រុកក៏ប៉ុន្តែនៅក្នុងសិលាចារឹកជាភាសាសំស្ក្រឹតវិញគេបានរកឃើញនៅកំណត់ត្រាអំពីដំណើររឿងនៃអាពាហ៍ពិពាហ៍រវាងម្ចាស់ស្រុកគឺព្រះនាងសាមាជាមួយនឹងព្រាហ្មណ៍ម្នាក់ឈ្មោះកោណ្ដាញ់ដែលធ្វើដំណើរតាមទូកមកពីទិសខាងត្បូងគឺទំនងជាអាចមកពីកោះជ្វាឬក៏កោះស៊ូម៉ាត្រានៅក្នុងប្រទេសឥណ្ឌូនេស៊ីបច្ចុប្បន្នចំណែកឯឯកសារចិនវិញគេឃើញមានការកត់ត្រាអំពីអាពាហ៍ពិពាហ៍រវាងព្រះបាទហ៊ុនទៀននិងព្រះនាងលីវយីអ្នកប្រាជ្ញខ្លះយល់ថាដំណើររឿងទាំង3ខាងលើនេះគឺជារឿងតែមួយគ្រាន់តែមានការកត់ត្រាឈ្មោះខុសៗគ្នាក៏ប៉ុន្តែខ្លះទៀតយល់ថារឿងនេះអាចជាដំណើររឿងផ្សេងគ្នាដែលកើតឡើងនៅក្នុងទឹកដីខ្មែរដូចគ្នាក៏ប៉ុន្តែកើតឡើងនៅក្នុងកាលវេលាខុសគ្នានគរគោកធ្លកឬហ្វូណនមានរាជធានីនៅម្ដុំបាភ្នំគឺខេត្តព្រៃវែងបច្ចុប្បន្នហើយមានវប្បធម៌លាយចម្រុះគ្នារវាងវប្បធម៌របស់ជនជាតិខ្មែរដើមនិងវប្បធម៌ទទួលឥទ្ធិពលពីឥណ្ឌាសាសនាវិញក៏ដូចគ្នាដែរប្រជារាស្ត្រនៃនគរគោកធ្លកគោរពតាមជំនឿសាសនាដើមរបស់ខ្លួនផងដែលគេហៅថាសាសនាអ្នកតានិងតាមជំនឿសាសនាពីឥណ្ឌាផងគឺពីដំបូងព្រហ្មញ្ញសាសនានិងបន្តមកទៀតពុទ្ធសាសនាហ្វូណនតាំងពីពិតទៅគឺជាអាណាចក្រមួយដែលមាននគរច្រើនជាចំណុះនគរទាំងនោះគ្រប់គ្រងដោយក្សត្រផ្សេងគ្នាមានឯករាជ្យដាក់ចេញពីគ្នាហើយពេលខ្លះថែមទាំងធ្វើសង្គ្រាមរវាងគ្នាទៀតផងក៏ដូចជាសង្គ្រាមរវាងស្ដេចត្រាញ់នៅតំបន់អឺរ៉ុបក្នុងយុគសម័យកណ្ដាលក្រោយការដួលរលំនៃចក្រភពរ៉ូមដូច្នោះដែរនៅក្នុងអាណាចក្រហ្វូណនគេឃើញមាននគរ2ដែលមានការប្រកួតប្រជែងគ្នាខ្លាំងជាងគេគឺមួយមានរាជធានីនៅវយធបុរៈនៅត្រង់ព្រៃកបាសបច្ចុប្បន្ននិងមួយទៀតមានរាជធានីនៅសម្ភុបុរៈត្រង់ស្រុកសម្បូរខេត្តក្រចេះបច្ចុប្បន្ននៅសតវត្សទី5នគរវយធបុរៈបានវាយដណ្ដើមកាន់កាប់សម្ភុបុរៈហើយបង្កើតទៅជានគរធំមួយដែលមានអំណាចយ៉ាងខ្លាំងរហូតដល់បន្តទៀតឈានទៅដណ្ដើមកាន់កាប់ដែនដីនៃនគរហ្វូណនទាំងមូលហ្វូណនត្រូវដួលរលំហើយជំនួសមកវិញដោយនគរថ្មីមួយទៀតដែលនៅក្នុងឯកសារចិនដាក់ឈ្មោះឲ្យថាចេនឡាហើយដែលក្រោយមកបានក្លាយទៅជាអាណាចក្រខ្មែរសតវត្សទី7ក្រោយការចូលទីវង្គតរបស់ព្រះបាទជ័យវរ្ម័នទី1រាជាណាចក្រកម្ពុជាដែលចិនហៅថាចេនឡាត្រូវបានបែកជា2នគរដោយការពីសម័យហ្វូណនវិញគឺនគរវយធបុរៈដែលចិនហៅថាចេនឡាទឹកនិងនគរសម្ភុបុរៈដែលចិនហៅថាចេនឡាគោចេនឡាទឹកមានទឹកដីនៅម្ដុំកម្ពុជាក្រោមសពថ្ងៃចំណែកឯចេនឡាគោមានទឹកដីនៅត្រង់ម្ដុំប្រទេសកម្ពុជាសពថ្ងៃហើយលាតសន្ធឹងរហូតទៅដល់ជួរភ្នំដងរែកនៅប៉ែកខាងជើងក៏ប៉ុន្តែការបែងចែកនគរចេនឡាជា2នៅពេលនោះប្រហែលជាធ្វើឡើងគ្រាន់តែដើម្បីចែកគ្នាគ្រប់គ្រងតែប៉ុណ្ណោះ
ดาวจีนลาตั้งปีมันเป็นจีสตรหนึ่งนี้โดยจิกาปีวิยะแทบบระนังสัมผู้บระในกรามสมัยนกฟูนอนุตีเราดอดดำศตวรรษที่ประมูลจีนลาตั้งปีกับบานบังรูมคณีจีนกแต่มวยหลังวิงกรามกาดักน้อมระบอบประบาดเจเวรมันตีปีได้บานลางกรงฤทธิ์ในชนามปรำ300 ปีคือประบาดเจเวรมันตีปีนี้หายได้ตระบานคือจัดตกถ้าเจียกสัตว์ได้บานบังกัดอาณาจักรขมายมวยได้กลายมกบานสกอลในพิบรุ่งเรืองมาพอดในครั้งประวัติศาสตร์ขมายหายชนามปรำ300 ปีได้จะชนามประบาดเจเวรมันตีปีลางกรงฤทธิ์ตระบานในประวัติศาสตร์จิตุเตอร์กำนัดทาเชี่ยจำนวนจับดาวในสมัยอังกอร์ได้ที่สมัยการดอรุ่งเรืองมาพอดในอาณาจักรขมายขนมระยะเปประมาณจีเชียงปรำ100 ฉนามจับตั้งปีดำศตวรรษที่9เราตระเปะกันดาวศตวรรษที่13อาณาจักรขมายบานสกอลในพิบรุ่งเรืองขนมธนาจิมหาอำนาจในขนมดำบานอาเซียคเนในขนมอำลองเปนุอาณาจักรขมายบานกรุบกรองตึกใดดอกถมด้านกรบดันดับเลือตึกใดกัมพูชีไทยลาวหนึ่งไปข้างทึกบ้งประเทศเวียดนามปัจจุบันปรุมได้ในอาณาจักรขมายเลี้ยสันทั้งรหดตึกดาวประเทศจันในไปข้างเชิงภูมิในไปข้างเล็กมาเลเซียในไปข้างทึกบ้งเนื้อโกจำปาเนื้อข้างกาดในขนมกำนัดตราบผู้อาหรับในจังหวัดปีศตวรรษที่9ศตวรรษที่10ที่เคยทักการนาเกณฑ์เยอัมปีดับบอนอรบผู้อาหรับจรานตายเลือกล้างอัมปีกาทะเลดอนดาบในยุคขมังงเงิดก็ปะตายจำปูดับบอนอาเซียขในเว้นผู้อาหรับบานโซเซรีบรอบทันดับบอนนี้คือท่านในครองจำน้ำดับบอนในมีเพียบรุ่งเรืองบ่มพอดในเลือกไปพบโลกนี่สมัยกาโนก็ปนใต้จุ่มลูกเตะขนมจิพิเศษจุ่มลูกดันดามริบาลังหายโบกรุ่มจมูกในการเชียนปีนปีประเทศจัดขางบานเฟื่อเอาอาณาจักรขมายเตยทะเลจอกเศร้าชีบนตอมันตัวหายตึกใดก็กันแต่รุ่นตัวเต๋อจีตัวเต๋อเนประวัติศาสตร์บานกำนัดทาสมัยกาลรุ่งเรื่องในอาณาจักรขมายบานจับดามปีชนำ800 ปีจมูกในการล้างกรงเรียกในประบาดเจเวรมันตีปีนึ่งบรรจับตัวไว้ในตรำชนำ1430ในเป็ดในประบาดสไลสุริยาพ่อหรือเจ้าพญายาสำหรับจัดบ้าบ้องริทนีอังกอร์เจ้าหายติดตั้งริทนีในสไลสันโธนำมันต่อมาติดในพนมเปญเวงดำใบกิจเจนปีกาชลีนปีนระบบพวกกองตอบเสียง